ชื่อฐาน VDC คุณภาพอดอมภาพแข็งแรงภาพភាពជាអ្នកដឹកនាំក្រសួងសុខាភិបាលបានស្នើឲ្យសមត្ថកិច្ចចាត់វិធានការផ្លូវច្បាប់ចំពោះអ្នកដែលផ្សព្វផ្សាយព័ត៌មានមិនពិតរឿងកូវីដ -19 នេះបាទបាទលោកបណ្ឌិតមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាគឺបានស្នើដល់អាជ្ញាធរមានសមត្ថកិច្ចបាទចាត់វិធានការផ្លូវច្បាប់ចំពោះអ្នកដែលបានផ្សព្វផ្សាយព័ត៌មានបំភ្លឺការពិតលើបណ្ដាញសង្គម Facebook អំពីជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីកូវីដ -19 ដែលទង្វើនេះគឺធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចបាទលោករដ្ឋមន្ត្រីបានបញ្ជាក់ផងដែរថាការដែលបំភ្លឺព័ត៌មាននេះគឺមានចេតនាបំភ័យប្រជាពលរដ្ឋហើយអាជ្ញាធរត្រូវតែមានវិធានការតាមផ្លូវច្បាប់បាទសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី29ព្រឹកមិញនេះគឺថាមានការផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook ថាមានអ្នកជំងឺជនជាតិចិនម្នាក់បាទផ្ទុកមេរោគកូវីដ -19 នេះត្រូវបានយកទៅព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីហើយដែលបណ្ដាលឲ្យមានការភ្ញាក់ផ្អើលខ្លាំងស្របពេលដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែចាត់វិធានការចំពោះអ្នកប្រឌិតព័ត៌មានអំពីជំងឺរលាកផ្លូវដង្ហើមថ្មីដែលត្រូវបានចែកផ្សាយនៅក្នុងសង្គម Facebook ហើយម្ដងហើយម្ដងទៀតនោះគឺចេះតែនាំគ្នាแชร์ជាបន្តបន្តពាក់ព័ន្ធទៅនឹងករណីនេះគឺថាប្រធានមន្ទីរពេទ្យរុស្ស៊ីនិងលោកអភិបាលខណ្ឌបឹងកេងកងក៏បានធ្វើសន្និសីទសារព័ត៌មានបញ្ជាក់រួចហើយការពិព្រឹកមិញថាពុំមានករណីកើតមានជំងឺកូវីដ -19 នេះនៅក្នុងមន្ទីរពេទ្យរុស្ស៊ីនោះទេបាទហើយពាក់ព័ន្ធនឹងការចែកចាយនៅដំណឹងមិនពិតនេះគឺថារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកបញ្ជាបណ្ឌិតមុំប៊ុនហេងក៏បានច្រានចោលនឹងការផ្សព្វផ្សាយនេះដែរជាពិសេសគឺករណីមុនទៀតដែលមានការផ្សព្វផ្សាយចែកផ្សាយពេញបណ្ដាញសង្គម Facebook ថាមានអ្នកជំងឺចំនួន3នាក់កំពុងតែឈឺនឹងសម្រាកព្យាបាលនៅឯមន្ទីរពេទ្យរុស្ស៊ីនោះបាទរហូតមកដល់ពេលនេះគឺតាមការបញ្ជាក់របស់រដ្ឋមន្ត្រីសុខាភិបាលកម្ពុជាគឺទើបតែមានករណីកូវីដ -19 នេះតែមួយទេបាទដោយដែលខ្ញុំបាទជម្រាបជូនព័ត៌មាននៅខាងដើមអំបញ្ញមិញនេះគឺបុរសចិនម្នាក់នេះអាយុ60ឆ្នាំបាទដែលធ្វើដំណើរពីក្រុងវូហាននៅខេត្តហួបៃប្រទេសចិនមកខេត្តព្រះសីហនុកាលពីថ្ងៃទី23ខែមករា2020ហើយសម្រាប់ក្រុមគ្រួសារដែលរួមដំណើរជាមួយគាត់3នាក់ទៀតនោះគ្មានឆ្លងជំងឺនេះទេហើយអ្នកដែលរួមដំណើរជាមួយគាត់បាទចំនួន70នាក់ទៀតនោះក៏គ្មានរកឃើញថាជំងឺនេះកំពុងតែឆ្លងទៅដល់ពួកអ្នកណាម្នាក់ដែរបាទហើយពាក់ព័ន្ធនឹងស្ថានភាពជំងឺជនជាតិចិនខាងលើនេះគឺមានស្ថានភាពធូរស្រាលស្ទើរតែ 100% ទៅហើយអាចឈរអាចនិយាយស្ដីអាចឆ្លងឆ្លើយហើយអាចហូបកាន់តែច្រើនជាងមុនទៀតផងបាទអរលោកស្រី